ពុជាស្រាបៀរជាតិមោទនភាពជាតិទស្សនិកជនជាទីគោរពនិងជាទីមេត្រីលោកអ្នកទើបតែនឹងបានទស្សនានៅព័ត៌មានសំខាន់របស់ CNC បាទឥឡូវនេះសូមមកវ៉ែអារម្មណ៍លោកអ្នកមកតាមដានទស្សនានៅព័ត៌មានសេដ្ឋកិច្ចវិញម្ដងដែលព័ត៌មានសេដ្ឋកិច្ចសំខាន់ទី1នេះគឺនិយាយអំពីទំហំពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងថៃនៅឆមាសទី1ឆ្នាំនេះគឺមានការកើនឡើងចំនួន 11% បើយើងប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំកន្លងទៅយោងតាមទិន្នន័យដែលទូរទស្សន៍ CNC ទទួលបានពីស្ថានទូតថៃប្រចាំនៅកម្ពុជាបានឲ្យដឹងថាការដោះដូរពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជាថៃនៅឆមាសទី1ឆ្នាំនេះមានទំហំទឹកប្រាក់សរុបចំនួន 2,313 កណ្ដុតសញ្ញា$76 លានសហរដ្ឋអាមេរិកការឡើង 11% ខណៈដែលរយៈពេលដូចគ្នាកាលពីឆ្នាំមុនមានទំហំទឹកប្រាក់ប្រមាណ 2,082 កណ្ដុតសញ្ញា$87 លានសហរដ្ឋអាមេរិកមន្ត្រីបាននិយាយថាកំណើននេះបណ្ដាលមកពីកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសទាំងពីរដើម្បីធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងសេដ្ឋកិច្ចរបស់ខ្លួនជាពិសេសការសម្របសម្រួលផ្នែកពាណិជ្ជកម្មឲ្យកាន់តែប្រសើរឡើងទិន្នន័យដដែលនេះបានបង្ហាញទៀតថាការនាំចេញសរុបពីកម្ពុជាមានតម្លៃ 161 កណ្ដុតសញ្ញា$72 លានសហរដ្ឋអាមេរិកនៅឆមាសទី1ឆ្នាំ 2013 នេះធៀបនឹងតម្លៃ 133 កណ្ដុតសញ្ញា$85 លានសហរដ្ឋអាមេរិកកាលពីឆមាសទី1ឆ្នាំ 2012 ពលគឺការឡើង 21% តម្លៃការនាំចូលសរុបពីថៃបានការឡើង 10% ពលគឺពីចំនួន 1,949 កណ្ដុតសញ្ញា$02 លានសហរដ្ឋអាមេរិករហូតដល់ទៅចំនួន 2,152 កណ្ដុតសញ្ញា$04 លានសហរដ្ឋអាមេរិកឯកឧត្តមម៉ៅធរារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានមានប្រសាសន៍ថាបច្ចុប្បន្នកម្ពុជាបាននឹងកំពុងតែខិតខំប្រឹងប្រែងធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មជាមួយប្រទេសជិតខាងក៏ដូចជាក្នុងតំបន់និងពិភពលោកដើម្បីពង្រីកទីផ្សារនាំចេញឯកឧត្តមបញ្ជាក់ថាគោលនយោបាយរបស់យើងគឺធ្វើពីបដកម្មនាំចេញហើយយើងក៏កំពុងជំរុញឲ្យអ្នកវិនិយោគខិតខំធ្វើការកែច្នៃផលិតផលសម្រាប់នាំចេញនិងសិក្សាពីតម្រូវការទីផ្សាររបស់គេដូចជាថៃវៀតណាមកូរ៉េជប៉ុននិងទីផ្សារប្រទេសដទៃទៀតឯកឧត្តមបន្តថាការនាំចេញរបស់កម្ពុជាទៅកាន់ប្រទេសជិតខាងដូចជាប្រទេសថៃនិងវៀតណាមនឹងមានកំណើនលឿនជាងបណ្ដាប្រទេសផ្សេងៗខណៈដែលថ្លៃសេវាដឹកជញ្ជូនទៅកាន់ប្រទេសទាំងនេះត្រូវបានចំណាយអស់តិចនិងឆាប់រហ័សផងដែរកម្ពុជាគឺជាដៃគូពាណិជ្ជកម្មធំបំផុតទី8របស់ថៃនៅក្នុងតំបន់អាស៊ានផលិតផលនាំចេញរបស់កម្ពុជាទៅថៃភាគច្រើនជាផលិតផលកសិកម្មរួមមានអង្ករពោតដំឡូងមីសណ្ដែកត្រីខោអាវជជុះនិងអេតចាយខណៈដែលផលិតផលដែលកម្ពុជានាំចូលពីថៃមកវិញភាគច្រើនគឺប្រេងទំនិញកែច្នៃស៊ីម៉ង់ផលិតផលភេសជ្ជៈនិងម្ហូបអាហារសម្ភារៈសំណង់បន្លែផ្លែឈើនិងគ្រឿងសម្អាងគួរបញ្ជាក់ថាពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជាថៃកាលពីឆ្នាំ 2012 កន្លងទៅនេះមានទំហំទឹកប្រាក់សរុបចំនួន 4,027 កណ្ដុតសញ្ញា$73 លានសហរដ្ឋអាមេរិកក្នុងនោះការនាំចេញរបស់កម្ពុជាទៅថៃមានទំហំទឹកប្រាក់ចំនួន 249 កណ្ដុតសញ្ញា$52 លានសហរដ្ឋអាមេរិកនិងការនាំចេញរបស់ថៃមកកម្ពុជាវិញមានទំហំទឹកប្រាក់ចំនួន 3,778 កណ្ដុតសញ្ញា$21 លានសហរដ្ឋអាមេរិកបាទហើយជាបន្តទៅទៀតនោះលោកអ្នកនឹងបានទៅស្វែងយល់អំពីអត្ថប្រយោជន៍នៃការបង្កើតសមាគមក្តៅនៅកម្ពុជាថាតើការបង្កើតសមាគមនេះបានផ្ដល់អត្ថប្រយោជន៍ក៏ដូចជាធានាបាននៅនិរន្តរភាពពាណិជ្ជកម្មយ៉ាងដូចម្តេចខ្លះចាសស្វាគមន៍ប្រិមត្តទស្សនិកជនមកកាន់កម្មវិធីសេដ្ឋកិច្ចបៃតងនៅសប្តាហ៍នេះកម្មវិធីយើងនឹងបង្ហាញជូនលោកអ្នកអំពីអត្ថប្រយោជន៍នៃការបង្កើតនៅសមាគមផ្ដៅកម្ពុជាថាតើការបង្កើតនៅសមាគមនេះបានផ្ដល់អត្ថប្រយោជន៍ក៏ដូចជាធានាបាននៅនិរន្តរភាពនៃពាណិជ្ជកម្មផ្ដៅក៏ដូចជាថែរក្សានិងចីរភាពនៃផ្ដៅនៅក្នុងប្រទេសកម្ពុជាយ៉ាងណានោះសូមអញ្ជើញតាមដានទស្សនាជាមួយនឹងខ្ញុំនៅក្នុងប្រទេសកម្ពុជាផ្ដៅគឺជាប្រភេទអនុផលព្រៃឈើមួយប្រភេទដែលមានតម្លៃខាងសេដ្ឋកិច្ចខ្ពស់និងកំពុងត្រូវបានគេដកហូតអនុផលយកមកកែច្នៃទៅជាផលិតផលថ្មីមួយទៀតឲ្យមានទាំងគុណភាពនិងតម្លៃនៅលើទីផ្សារបច្ចុប្បន្ននេះដើម្បីធានាបាននូវនិរន្តរភាពនៃគម្រោងផ្ដៅសមាគមផ្ដៅកម្ពុជាត្រូវបានបង្កើតឡើងក្នុងឆ្នាំ 2009 ដោយមានលោកលឹបជាងជាប្រធានសមាគមនិងមានការគាំទ្រពីអង្គការមូលនិធិសកលសម្រាប់អភិរក្សធម្មជាតិ WWF គ
បើតាមប្រសាសន៍របស់លោកលឹបជាងជាប្រធានសមាគមផ្ដៅកម្ពុជាបានឲ្យដឹងថាផលិតផលផ្ដៅបានបង្កើតឱកាសការងារសម្រាប់សហគមន៍មូលដ្ឋានបង្កើនប្រាក់ចំណូលពីការលក់ផលិតផលពាក់កណ្ដាលសម្រេចនិងសម្រេចសមាគមផ្ដៅនេះយើងក៏កើតឡើងក្រុមការជួយឧបត្ថម្ភពីអង្គការ WWF ដូច្នេះអង្គការ WWF ហ្នឹងគាត់មានថាវិការមួយចំនួនជួយបណ្ដុះបណ្ដាលឲ្យសមាគមហ្នឹងយល់ពីនឹងទី1គឺថាយើងអាចយល់ពីតំណែងតំណងជាមួយនឹងសហគមន៍ព្រោះអង្គការ WA គាត់បានបង្កើតសហគមន៍ផ្ដៅហ្នឹងប្រហែលជា20សហគមន៍ទូទាំងប្រទេសហើយប្រហែលនៅក្នុង6ខេត្តគោលដៅរបស់គាត់អញ្ចឹងយើងសមាគមផ្ដៅហ្នឹងក៏ជាទីផ្សាររបស់សហគមន៍ដែរព្រោះសហគមន៍ហ្នឹងសិតតែសហគមន៍ដែលមានធនធានផ្ដៅហើយអញ្ចឹងសមាគមជាទីផ្សាររបស់សហគមន៍គាត់ដកហូតផ្ដៅស្រស់ហ្នឹងយកមកលក់ឲ្យសមាគមសប្តាហ៍យើងខ្ញុំនេះក៏បានរៀបចំនៅលក្ខខណ្ឌមួយចំនួនដែលយើងនឹងខំប្រម៉ែប្រមូលអាជីវករទាំងឡាយដែលនៅក្រៅសមាគមនឹងឲ្យចូលក្នុងសមាគមណាដូចជាអ្នកធ្វើការនៅក្នុងសហគមន៍យើងមានដូចជានៅខាងសៀមរាបយើងអីអ្នកដែលត្បាញកញ្ឆែងត្បាញកញ្ជើអីហ្នឹងយើងថ្ងៃក្រោយយើងចង់ប្រម៉ែប្រមូលអ្នកទាំងអស់ហ្នឹងឲ្យចូលជាសមាជិករបស់សមាគមដើម្បីចូលរួមអានេះធ្វើការកែច្នៃជំរុញផលិតផលកែច្នៃពីផ្ដៅហ្នឹងនាំចេញទៅប្រទេសក្រៅយើងខ្ញុំបានបង្កើតនៅសមាគមផ្ដៅមួយនេះគឺថាយើងបានប្រម៉ែប្រមូលផលិតករវិស័យសង្ហារិមផ្ដៅវិស័យផលិតផលផ្ដៅហ្នឹងទូទាំងប្រទេសបង្កើតនៅសមាគមផ្ដៅមួយសមាគមផ្ដៅយើងកើតឡើងគឺថាដោយសារយើងមើលឃើញថាសក្តានុពលនៃវិស័យផ្ដៅហ្នឹងយើងមានវត្ថុធាតុដើមនៅក្នុងស្រុកមានស្រាប់ព្រោះផ្ដៅមាននៅក្នុងធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាវាវត្ថុធាតុដើមក្នុងស្រុកមានស្រាប់ហើយមួយវិញទៀតការបង្កើតនៃសមាគមផ្ដៅនេះគឺដើម្បីដឹកនាំសមាគមនេះឲ្យមានការវិវត្តទៅឲ្យបានរីកចម្រើនជាពិសេសគឺថាយើងខ្ញុំចង់ឲ្យវិស័យផ្ដៅនៅប្រទេសកម្ពុជាយើងនេះឲ្យមានមុខនៅលើទីផ្សារអន្តរជាតិដោយសារសប្តាហ៍នេះយើងផលិតផ្ដៅគឺថាយើងធ្វើតែនៅក្នុងស្រុកនេះយើងអត់ទាន់បានមានការធ្វើការនាំចេញទេហើយដូច្នេះដើមទុនការបង្កើតនៅអាជីវកម្មផ្ដៅហ្នឹងទៅតាមទ្រង់ទ្រាយរបស់អាជីវកម្មរបស់អាជីវករដូច្នេះអាជីវករដែលវិនិយោគធំជាងគេហ្នឹងក៏មិនប្រើដើមទុនអីធំដុំប្រហែលដែរទេផ្ដៅដែលយើងប្រមូលបាននៅក្នុងប្រទេសយើងសប្តាហ៍នេះគឺថាយើងប្រើប្រាស់នៅក្នុងស្រុកអាចគ្រប់គ្រាន់ដោយសារអីគឺថាដោយសារយើងសប្តាហ៍នេះយើងប្រើប្រាស់សម្រាប់តែផ្គត់ផ្គង់ក្នុងស្រុកដូច្នេះការផ្គត់ផ្គង់ក្នុងស្រុកវាមានកម្រិតវាមិនដូចជាការធ្វើការនាំចេញទេបើធ្វើការនាំចេញអាហ្នឹងយើងត្រូវការប្រើច្រើនក៏ប៉ុន្តែសប្តាហ៍ផ្ដៅយើងហ្នឹងក៏អាចផ្គត់ផ្គង់គ្រប់គ្រាន់ហើយមានមួយចំនួនហ្នឹងហូរទៅប្រទេសជិតខាងផងយើងលក់នៅទីផ្សារសប្តាហ៍ខាងសិប្បកម្មផ្ដៅទាំងអស់ហ្នឹងដែលផ្គត់ផ្គង់ក្នុងស្រុកនេះយើងធ្វើតែភាគច្រើនជាសង្ហារិមផ្ដៅសង្ហារិមផ្ដៅដូចនេះសង្ហារិមដែលកែច្នៃពីផ្ដៅវាមានសាឡុងតុទូដាក់ខោអាវក្រែយើងសម្រាប់ហើយនឹងតុហូបបាយហូបអីហ្នឹងដូច្នេះរបស់ហ្នឹងវារៀងធំបន្តិចហើយតម្លៃវាខុសគ្នាបើសិនជាប្រភេទផ្ដៅដូចជាសាមញ្ញអីចឹងទៅមកកាផ្លេអានេះតែជាង100ទៅ200ឯងហើយបើយើងត្បាញរបៀបនេះរបៀបនេះវាពី250ឡើងទៅដល់300មកសម្រាប់ហើយក្នុងមួយសម្រាប់មានខ្លី2បងវែង1អានេះគេថាមានខ្លី2បងវែង1ហ្នឹងមកសម្រាប់វាអញ្ចឹងអាធននេះវាប្រហែលជា300អាធននេះវា200ទេសប្តាហ៍នេះយើងបានធ្វើការនាំចេញទៅខ្លះហើយគឺផ្ដៅវាមិនមែនជាផ្ដៅកែច្នៃទេគឺយើងធ្វើហ្នឹងផ្ដៅដែលពាក់កដាសម្រាប់ដូចជាផ្ដៅមួយដើមអញ្ចឹងយើងហូតជាខ្សែតូចអញ្ចឹងណាសម្រាប់ធ្វើការនាំចេញហើយយើងនាំចេញទៅបានមួយចំនួនដែរឆ្នាំ2013ហ្នឹង12ហ្នឹងយើងបានសាកល្បងនាំចេញទៅបានជាពិសេសទៅបានប្រទេសជិតខាងឯងហើយចំពោះផលិតផលសម្រាប់យើងអត់បាននាំចេញទេហើយចំពោះបញ្ហាសង្ហារិមក៏យើងមិនអាចនាំចេញដែរ
ដោយសារសង្ឃរឹមនៅក្នុងប្រទេសយើងវាតម្លៃថ្លៃដើមរៀងថ្លៃបន្តិចហើយផលវិបាកមួយទៀតវាជារបស់សម្ពីងសំពងអញ្ចឹងយើងធ្វើការនាំចេញវាត្រូវការចាយវាយនៅចំណាយដឹកជញ្ជូនវាថ្លៃពេកអញ្ចឹងយើងមិនអាចនាំរបស់ធំចេញទៅក្រៅបានទេ ចាប់ប្រិមត្តទស្សនិកជនបើតាមប្រសាសន៍របស់លោកលឹបជាងដែលជាប្រធានសមាគមផ្ដៅកម្ពុជាបានឲ្យដឹងថារបាយការណ៍កាលពីឆ្នាំ 2012 ផ្ដៅដែលប្រើប្រាស់កែច្នៃនៅក្នុងស្រុកអស់ប្រមាណប្រហែលជា 100 តោនហើយសល់ក្រៅពីនោះយើងក៏អាចនាំចេញជាផលិតផលពាក់កណ្ដាលសម្រាប់ទៅកាន់ប្រទេសជិតខាងផងដែរ សមាគមផ្ដៅកម្ពុជាបានអំពាវនាវឲ្យមានការចូលរួមយ៉ាងសកម្មពីអ្នកធ្វើអាជីវកម្មលើវិស័យផ្ដៅនៅកម្ពុជាក៏ដូចជាផ្នែកពាក់ព័ន្ធក្នុងន័យអភិរក្សអនុផលផ្ដៅនិងធានាបាននូវនិរន្តរភាពពាណិជ្ជកម្មផ្ដៅផងដែរ យើងរៀបចំសប្តាហ៍នេះគឺថាសារៈសំខាន់ណាស់របស់សមាគមផ្ដៅហ្នឹងគឺថាពិសេសហ្នឹងគឺយើងចង់បានឲ្យមានសមាជិកច្រើនបន្តិច ដើម្បីធ្វើឲ្យកម្លាំងរបស់សមាគមហ្នឹងកើនឡើងអញ្ចឹងសមាគមផ្ដៅសប្តាហ៍នេះមិនទាន់មានធនធានអីអាចបម្រើការងារសមាគមហ្នឹងឲ្យបានទូលំទូលាយជាងនឹងទៅទៀតបានទេដោយសារអីដោយសារយើងទាំងអស់គ្នាហ្នឹងគឺថាធ្វើការហ្នឹងគឺថាមិនទាន់បានមូលមតិគ្នាហើយក៏មិនទាន់នឹងស៊ីសង្វាក់គ្នាពីបញ្ហា ធ្វើការនាំចេញដោយសារអីដោយសារមូលដ្ឋានសម្ភារៈយើងសម្ងាយនៅខ្វះខាតដូចជាទីតាំងផលិតកម្មអ្នកបច្ចេកទេសវាខ្វះខាតទុនធានមនុស្សផងខ្វះខាតមូលធនផងខ្វះខាតហិរញ្ញវត្ថុអីខ្វះខាតទីផ្សារអញ្ចឹងសម្ងាយនេះគឺថាយើងខ្ញុំកំពុងតែខិតខំណាបង្កើនសមត្ថភាពខ្លួនឯងផងហើយនឹងស្វែងរកទីផ្សារ ចំពោះមុខទីផ្សារក្នុងស្រុកយើងខ្ញុំដូចអត់មានបញ្ហាចោតដែរព្រោះមូលដ្ឋានសម្ភារៈសមាគមផ្ដៅទាំងអស់ហ្នឹងគឺថាគេអាចនឹងត្រត្រង់ខ្លួនគេរួចត្រត្រង់បានគឺថាយើងអាចផលិតបានរបស់មកលក់ទៅណាដំណើរការរោងចក្រហ្នឹងចេះតែទៅមុខតិចៗអញ្ចឹងទៅប៉ុន្តែវាមិនបានរីកចម្រើនខ្លាំងធំដុំទេដោយសារយើងមិនទាន់មានផលិតផលនាំចេញ ហើយយើងក៏បានលើកឡើងដែរអំបញ្ញមិញហ្នឹងការខ្វះខាតរបស់យើងហ្នឹងគឺណាបណ្ដាលឲ្យអានេះយើងធ្វើការនាំចេញមិនបានគឺថាវាមានតម្លៃថ្លៃដើមយើងខ្ពស់ហើយបរិមាណយើងក៏នៅទាបហើយគុណអានេះហៅថាអានេះសមត្ថភាពយើងហ្នឹងក៏វានៅទាបដែរអញ្ចឹងក៏យើងមិនអាចឈោងចាប់នៅទីផ្សារបានទេហើយ ទីផ្សារក៏យើងមិនទាន់បានធ្វើការតំណាក់តំណងផ្សព្វផ្សាយឲ្យបានទូលំទូលាយដែរអញ្ចឹងទីផ្សារសប្តាហ៍យើងនៅខ្វះខាតឡើយទេទីផ្សារក្រៅប្រទេសបើទីផ្សារក្នុងប្រទេសយើងអត់មានចោលអីទេសប្តាហ៍យើងអ្នកដែលផ្គត់ផ្គង់ក្នុងស្រុកហ្នឹងគឺកម្រៃហ្នឹងគឺថាយើងអាចរកបានវាមិនជាខ្ពស់អីដែរទេវាគ្រាន់ថាអាចនឹងត្រត្រង់អានេះអាជីវកម្មយើងហ្នឹងទៅមុខបន្តិចៗអញ្ចឹងព្រោះថាវាមិនបាន ឈានជាជំហាននៃធំអីទេគឺថាគាត់ត្រត្រង់បានពីមួយឆ្នាំទៅមួយឆ្នាំហើយបើយើងចង់បានឲ្យមានការរីកចម្រើនធំធាត់ឡើងគឺថាយើងទាល់តែពង្រឹងខ្លួនយើងឲ្យបានរឹងមាំហើយនឹងឈានរកទីផ្សារអន្តរជាតិទៅធ្វើការនាំចេញអានឹងបានមានការរីកចម្រើនបានខ្លាំងមួយវិញទៀតតំបន់ដែលយើងបង្កើតសហគមន៍ហ្នឹងមានពាក់ព័ន្ធជាមួយនឹង មានការអនុញ្ញាតពីខាងរដ្ឋបាលព្រៃឈើដូចជារដ្ឋបាលព្រៃឈើក៏គាត់ជាចំណែកមួយដែលជួយសម្របសម្រួលឲ្យយើងដកហូតធនធានធម្មជាតិហ្នឹងក៏ប៉ុន្តែទន្ទឹមនឹងហ្នឹងក៏យើងត្រូវការបង់សុយសាអកឬក៏ពន្ធការពារព្រៃឈើជូនរដ្ឋមួយចំនួនដែរប្រហែលឆ្នាំកន្លងទៅដែលយើងអត់មានធ្វើផ្ដៅអានេះវត្ថុធាតុដើមពាក់កណ្ដាលសម្រាប់នាំចេញហ្នឹង យើងក្នុងប្រទេសយើងយើងប្រើប្រាស់មួយឆ្នាំអស់តែជា100តោននេះប៉ុណ្ណឹងឯងប្រើ100តោននេះហើយបើឥឡូវយើងធ្វើការនាំចេញប្រហែលជាច្រើនជាងហ្នឹងហើយបើសិនជាតាមតួលេខដែលអង្គការ WS គាត់បានធ្វើមកទិន្នន័យមួយឆ្នាំអាចយើងរាប់បានទៅ1000តោននេះ
ផ្ដៅធនធានផ្ដៅក្នុងស្រុកយើងឥឡូវឆ្នាំនេះទិន្នន័យច្បាស់យើងឆ្នាំ2013នេះយើងអត់ទាន់ច្បាស់ទេយើងក៏ដឹងថាឆ្នាំ2012ហ្នឹងយើងកែច្នៃប្រើប្រាស់ក្នុងស្រុកហ្នឹងប្រហែលជា100តោននេះក្នុងមួយឆ្នាំ100តោនហ្នឹងកែច្នៃក្នុងស្រុកហើយបើសិនជាយើងមានការនាំចេញទៀតហ្នឹងវាអាចកើនលើទៀតយើងនាំផលិតផលសម្រាប់កែច្នៃជាផ្ដៅហ្នឹងគឺថាយើងអាចនាំចេញទៅឲ្យប្រទេសជិតខាងហ្នឹងតម្លៃ1គីឡូបានតែ2រៀល5កាក់1គីឡូ2រៀល5កាក់ហើយយើងនាំចេញទៅវៀតណាមឆ្នាំទៅហ្នឹងបាន5តោនបើថាទន្ទឹមនឹងយើងបាននាំទៅវៀតណាមហើយឥណ្ឌាខ្លះហើយប្រទេសមួយទៀតគឺថាយើងអត់ទាន់បាននាំទៅទេហើយឥឡូវកំពុងតែរៀបចំថាចង់នាំទៅសិង្ហបុរីទៀតណាពាក់កណ្ដាលកែច្នៃក៏ប៉ុន្តែមិនទាន់បាននាំទេយើងបានទៅ12កន្លែងទេឥណ្ឌាមួយនិងវៀតណាមមួយគំរូប្រព័ន្ធផលិតកម្មប្រកបដោយនិរន្តរភាពនៃគម្រោងផ្ដៅបានបញ្ចូលគ្រប់តួអង្គសំខាន់ៗទាំងអស់នៅក្នុងខ្សែសង្វាក់ផលិតកម្មចាប់ពីក្រុមអ្នកកែច្នៃក្នុងភូមិអាជីវករនិងសិប្បករផ្ដៅរហូតដល់អ្នកទិញចាប់ប្រិមត្តទស្សនិកជនដើម្បីធានាបាននូវនិរន្តរភាពពាណិជ្ជកម្មផ្ដៅទាំងនៅក្នុងស្រុកក៏ដូចជាជំរុញការនាំចេញទៅកាន់ទីផ្សារក្រៅប្រទេសអ្នកដែលជាប្រកបនៅអាជីវកម្មផ្ដៅទាំងអស់ក៏គួរតែចូលរួមក្នុងការបង្កើតនៅសមាគមផ្ដៅកម្ពុជាដើម្បីជាប្រយោជន៍ក្នុងការថែរក្សាក៏ដូចជាផ្គត់ផ្គង់ផ្ដៅនៅក្នុងប្រទេសកម្ពុជានិងធានាបាននៅទីផ្សាររបស់ផ្ដៅនៅក្នុងប្រទេសកម្ពុជាផងដែរដោយសារតែពេលវេលានៃកម្មវិធីសេដ្ឋកិច្ចបៃតងមានកំណត់កម្មវិធីយើងនឹងវិលមកជួបប្រិមត្តទស្សនិកជនជាថ្មីម្ដងទៀតនៅសប្តាហ៍ក្រោយសូមអរគុណ